ចាពីចានហ្នឹងត្រូវតាមដណ្ដាឲ្យអត់ជឿក៏អត់ជឿក៏ជឿតាមនឹងទៅហើយចង់ប្រាប់អ្នកទាំងអស់គ្នាថាចាខ្ញុំអอร์ដនេះអอร์ដចេញលុយលុនឯងចឹងតែបានប៉ុណ្ណាខ្ញុំថតប៉ុណ្ណឹងហីហើយបើសិនជាអ្នកទាំងអស់គ្នាទៅហើយយកអត់បានប៉ុណ្ណឹងទេខ្ញុំក៏ដឹងដែរចុះថាពេលខ្លះអ្នកលក់គាត់ដាក់មិនស្មើគ្នារហូតទេអ្នកទាំងអស់គ្នាចឹងតម្លៃមុំមុំខ្ញុំគិតថាអ្នកទាំងអស់គ្នាគួរតែទទួលយកទៅព្រោះអីចង់ឲ្យថាទាំងគេទាំងយើងតម្លៃមរិយាមិនដឹងទៅហូនណាយាយមែនហើយមួយឈុតនេះផងដែរអ្នកទាំងអស់គ្នាក៏តម្លៃមិនដុល្លារដែរមីជូហឺស៊ីឈន់មួយឈាមទៀតស៊ីឈន់មួយហើយហាងដែលខ្ញុំទិញនេះផងដែរមានឈ្មោះថា Chinese Soup House សម្រាប់រសជាតិវិញគឺថាអូខេអូខេនិយាយទៅអ្នកទាំងអស់គ្នាចង់ឲ្យថាមិនឆ្ងាញ់ដល់ហោះអីទេគឺថាញ៉ាំបានហើយតម្លៃនេះផងដែរអ្នកទាំងអស់គ្នាអាចចូលបាននៅក្នុងប្រូម៉ូសិន 80% ឬក៏ search ឈ្មោះហាងរបស់គាត់មកទៅចឹងថ្ងៃនេះមានតែប៉ុណ្ណឹងទេបើសិនជាអ្នកទាំងអស់គ្នាចង់ឲ្យខ្ញុំផ្សាយថ្មីថ្មី complete comment នៅខាងក្រោមណាបាយបាយចាពីចានហ្នឹងត្រូវតាមដណ្ដាឲ្យអត់ជឿក៏អត់ជឿក៏ជឿតាមនឹងទៅហើយចង់ប្រាប់អ្នកទាំងអស់គ្នាថាចាខ្ញុំ order នេះ order ចេញលុយលុនឯងចឹងតែបានប៉ុណ្ណាខ្ញុំថតប៉ុណ្ណឹងហីហើយបើសិនជាអ្នកទាំងអស់គ្នាទៅហើយយកអត់បានប៉ុណ្ណឹងទេខ្ញុំក៏ដឹងដែរចុះថាពេលខ្លះអ្នកលក់គាត់ដាក់មិនស្មើគ្នារហូតទេអ្នកទាំងអស់គ្នាចឹងតម្លៃមុំមុំខ្ញុំគិតថាអ្នកទាំងអស់គ្នាគួរតែទទួលយកទៅព្រោះអីចង់ឲ្យថាទាំងគេទាំងយើងតម្លៃមរិយាមិនដឹងទៅហូនណាយាយមែនហើយមួយឈុតនេះផងដែរអ្នកទាំងអស់គ្នាក៏តម្លៃមិនដុល្លារដែរមីជូហឺស៊ីឈន់មួយឈាមទៀតស៊ីឈន់មួយហើយហាងដែលខ្ញុំទិញនេះផងដែរមានឈ្មោះថា Chinese Soup House សម្រាប់រសជាតិវិញគឺថាអូខេអូខេនិយាយទៅអ្នកទាំងអស់គ្នាចង់ឲ្យថាមិនឆ្ងាញ់ដល់ហោះអីទេគឺថាញ៉ាំបានហើយតម្លៃនេះផងដែរអ្នកទាំងអស់គ្នាអាចចូលបាននៅក្នុងប្រូម៉ូសិន 80% ឬក៏ search ឈ្មោះហាងរបស់គាត់មកទៅចឹងថ្ងៃនេះមានតែប៉ុណ្្នឹងទេបើសិនជាអ្នកទាំងអស់គ្នាចង់ឲ្យខ្ញុំផ្សាយថ្មីថ្មី complete comment នៅខាងក្រោមណាបាយបាយ